បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរសួស្តីនិងសូមស្វាគមន៍សាជាថ្មីមកកាន់ Channel បាទខាតិចណូជីបាទអញ្ចឹងគឺ Channel ខាតិចណូជីជា Channel មួយដែលចែកដំណែកនៅព័ត៌មានរថយន្តថ្មីថ្មីបាទព័ត៌មានតម្លៃរថយន្តបាទនិងចំណេះដឹងឬក៏នីតិវិធីក្នុងការជួសជុលរថយន្តបាទចែកជូនដល់លោកអ្នកជារៀងរាល់ថ្ងៃហើយក៏សូមអរគុណយ៉ាងច្រើនចំពោះប្រិយមិត្តទូទាំងជននិងមិត្តភក្តិទាំងអស់គ្នាដែលបានទស្សនាក៏ដូចជាស្ដាប់បាទកំសាន្តនៅព័ត៌មាននៅក្នុង Channel ខាតិចជីព្រមទាំងបានជួយចុច Subscribe ចុច Like ចុច Share ហើយនិង Comment ខ្ញុំបាទសង្ឃឹមថាបងប្អូនក៏ដូចជាមិត្តភក្តិទាំងអស់គ្នានឹងជួយបន្តនៅគ្រប់គ្រងនៅ Channel ខាតិចជីបន្តទៀតផងដែរបាទអញ្ចឹងសម្រាប់ថ្ងៃនេះអ្វីដែល Channel ខាតិចជីបាទចង់លើកយកព័ត៌មានបាទមកចែកអំឡែកដល់អ្នកគ្នានេះគឺនិយាយអំពីរថយន្តមួយទឹកដ៏ពេញនិយម8 model បាទមកចែកអំឡែកអ្នកទាំងអស់គ្នាចង់ដឹងទេថាតើរថយន្តមួយទឹកដ៏ពេញនិយម8 model នោះមានរថយន្តអ្វីខ្លះបាទដោយដែលប្រិយមិត្តបានជ្រាបបាទនឹងបានដឹងរួចបងហើយថាបច្ចុប្បន្ននៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទទីផ្សាររថយន្តកំពុងតែមានការប្រកួតប្រជែងគ្នាយ៉ាងខ្លាំងមិនថារថយន្តថ្មីឬក៏រថយន្តមួយទឹកបាទក្នុងនោះផងដែរក៏មានក្រុមហ៊ុនធំធំមួយចំនួនបាទកំពុងតែធ្វើការលក់ដាច់និងជោគជ័យនៅផលិតផលរបស់ខ្លួនផងដែរដូចជាក្រុមហ៊ុន Toyota ក្រុមហ៊ុន Ford ក្រុមហ៊ុន Mazda បាទនិងបណ្ដាក្រុមហ៊ុនផ្សេងៗទៀតដែលខ្ញុំមិនបានធ្វើការរៀបរាប់បាទការប្រើប្រាស់រថយន្តមួយទឹកជាជម្រើសដ៏ពេញនិយមបំផុតសម្រាប់ប្រទេសកម្ពុជាដោយសារតែវាមានតម្លៃធូរថ្លៃជាងការទិញរថយន្តស៊េរីថ្មីថ្មីនិយាយពីរថយន្តមួយទឹកនេះផងដែរមានរថយន្ត10 model ទទួលបានការពេញនិយមខ្លាំងជាងគេបាទអូខេតោះឥឡូវកុំឲ្យខាតពេលវេលាខ្ញុំនឹងបង្ហាញរថយន្តនីមួយនីមួយបាទមកចែកដំណែកអ្នកនរអស់គ្នាតែម្ដងបាទសូមអញ្ជើញប្រិយមិត្តទូទាំងជននិងមិត្តភក្តិអរគ្នារីករាយស្ដាប់នឹងទស្សនាដូចតទៅនេះបាទរឿងទី1គឺ Lexus RX 350ឆ្នាំ2007អញ្ចឹងរូបភាពដែលខ្ញុំកំពុងតែបង្ហាញអ្នកនរគ្នានេះគឺជាប្រភេទរថយន្ត Lexus RX 350ឆ្នាំ2007រថយន្តនេះផងដែរគឺប្រភេទប៉ុង1ម៉ាស៊ីនស៊ីឡាំង6ទំហំ 3.5L ក្នុងក្រុងគឺស៊ីសាំង Average របស់វាគឺ 13.6 លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ10លីត្រ.22ក្នុង100គីឡូម៉ែត្រនេះប្រភេទប៉ុង1ចំណែកប្រភេទប៉ុង2វិញគឺម៉ាស៊ីន6ទំហំ 3.5 ដូចគ្នាក្នុងក្រុងគឺ13លីត្រ.83បាទក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ10លីត្រ.69ក្នុង100គីឡូម៉ែត្របាទនេះគឺរថយន្ត Lexus បាទ RX 350ឆ្នាំ2007បាទប្រិមិត្តទូទាំងជនអញ្ចឹងយើងឃើញថាបច្ចុប្បន្ននេះมันយើងឃើញមានបងប្អូនយើងមានការពេញនិយមជិះបាទនៅឡើយទេសម្រាប់រថយន្ត Lexus RX 350ឆ្នាំ2007នេះបាទហើយចូលដល់រថយន្តទី2គឺ Lexus RX 330ឆ្នាំ2005បាទអញ្ចឹងរូបភាពដែលខ្ញុំបង្ហាញនេះគឺជាប្រភេទរថយន្ត Lexus បាទ RX ឆ្នាំ2000បាទ330សំទោសរថយន្ត Lexus RX 330ឆ្នាំ2005ប្រភេទប៉ុង1គឺម៉ាស៊ីនឆ្លាង6ទំហំ 3.3 បាទក្នុងក្រុងគឺ13លីត្របាទ.38 ក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ10លីត្រ.22ក្នុង100គីឡូម៉ែត្រចំណែកប្រភេទប៉ុង2គឺឆ្លាង6ដូចគ្នាម៉ាស៊ីនគឺ 3.3 ដូចគ្នាក្នុងក្រុងគឺ C14.7លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ10លីត្រ.69ក្នុង100គីឡូម៉ែត្របាទអញ្ចឹងនេះគឺជាប្រភេទរថយន្ត Lexus RX 330ឆ្នាំ2005បាទហើយក៏មានអ្នកប្រើប្រាស់ច្រើនណាស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាសពថ្ងៃនេះបាទអូខេបាទយើងចូលទៅដល់រថយន្តទី3បាទអញ្ចឹងអ្នកនរគ្នាក៏នឹងឃើញរូបភាពហ្នឹងក៏ស្គាល់ដែរណាវាជាប្រភេទរថយន្ត Lexus RX 300បាទឆ្នាំ2000បាទចឹង300ឆ្នាំ2000វាដូចជារៀងចាស់ភាសាតិចប៉ុន្តែយើងឃើញថារថយន្តនេះក៏មិនទាន់បាត់តាដែរគឺមានអ្នកប្រើប្រាស់ច្រើនដូចគ្នាបាទចឹងប្រភេទប៉ុង1ម៉ាស៊ីនស៊ីឡាំង6ដូចគ្នាម៉ាស៊ីន 3.0 ទេបាទ average គឺក្នុងក្រុងបាទស៊ីសាំងប្រហែលជា13លីត្រ.38ក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ10លីត្រ.69
បាទក្នុង100គីឡូម៉ែត្រនេះប្រភេទប៉ង1ចាស់ប៉ង2វិញស៊ីប្រមាណបាទប៉ង2គឺម៉ាស៊ីន6នេះគ្នាម៉ាស៊ីន 3.3 បាទនេះគឺប៉ង2ម៉ាស៊ីន 3.3 បាទក្នុងក្រុងគឺ 14.7 លីត្របាទក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ 11.2 លីត្រក្នុង100គីឡូម៉ែត្របាទនេះគឺរថយន្ត Lexus RX 300ឆ្នាំ2000បាទប្រិមិត្តចឹងអ្នកនរអគ្នាមុននឹងទិញរថយន្តគឺបាទគួរតែគិតអំពី average របស់វាផងដែរបាទបាទប្រភេទរថយន្តទី4នេះគឺជាប្រភេទរថយន្ត hybrid បាទគឺ Lexus RX 400H ឆ្នាំ2006បាទចឹងចប់ខ្មែរគឺនៅតែប្រើហើយក៏មានការពេញនិយមផងដែរចំពោះប្រភេទរថយន្ត Lexus RX 400H ឆ្នាំ2006នេះបាទចឹងប្រភេទប៉ុង1គឺម៉ាស៊ីនស៊ីឡាំង6បាទម៉ាស៊ីន 3.3 ដូចគ្នាក្នុងក្រុងគឺ C 8.4 លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ 9.4 លីត្រក្នុង100គីឡូម៉ែត្របាទតែវាមានឆ្ងល់ហើយតែហេតុអីបានជា hybrid ហើយនិងប្រភេទធម្មតា C ខុសគ្នាប្រភេទធម្មតាអត់មាន hybrid ក្នុងក្រុង C តិចជាង C ច្រើនជាងដល់ពេល hybrid ក្នុងក្រុង C តិចជាងតែមានឆ្ងល់ហ៎អូខេអញ្ចឹងខ្ញុំបកស្រាយចម្ងល់ឲ្យយ៉ាងតិចមូលហេតុដែលវា C ខុសគ្នាដោយសារតែ hybrid C តិចជាងនៅក្នុងក្រុងដោយសារតែក្នុងក្រុងគឺវាប្រើប្រាស់នៅអាកុយ hybrid បាទអាកុយ hybrid ចំណែកឯនៅក្រៅក្រុងវិញវា C ជាងដោយសារតែយើងជន់បើកបោលឿនអញ្ចឹងវាធ្វើការទាំងអស់សំបីតាអាចថាប្រព័ន្ធ hybrid ហ្នឹងគឺលែងធ្វើការឬក៏ធ្វើការរួមគ្នាអញ្ចឹងណាបាទជាទូទៅមិនលែងធ្វើការគឺធ្វើការរួមគ្នាបាទអញ្ចឹងម៉ាស៊ីនក៏ធ្វើការ hybrid ក៏ធ្វើការដែរដូច្នេះហើយបានជាវាខុសគ្នាផ្ទុយគ្នាចុះថាលក្ខណៈស៊ីសាំងរបស់វាគឺខុសគ្នាណាបើធម្មតាអត់ hybrid គឺនៅក្នុងក្រុងគឺស៊ីច្រើនជាងបាទចំណែកឯក្រៅក្រុងស៊ីតិចជាងវិញបាទបើ hybrid ក្នុងក្រុងស៊ីតិចជាងចំណែកឯក្រៅក្រុងគឺស៊ីច្រើនជាងនេះប្រិមិត្តបាទវាអញ្ចឹងហើយខ្ញុំបកស្រាយហេតុផលខាងលើនឹងអញ្ចឹងណាបាទមិនអញ្ចឹងបាទចុះចំណែកឯប្រភេទប៉ុង2វិញបាទមានម៉ាស៊ីនស៊ីឡាំង6ដូចគ្នាទំហំ 3.3 ដូចគ្នាក្នុងក្រុងគឺស៊ី 8.7 លីត្រដូចគ្នាក្នុង100គីឡូម៉ែត្រចំណែកក្រៅក្រុងគឺ 9.4 លីត្រក្នុង100គីឡូម៉ែត្រដូចគ្នាអញ្ចឹងបាទស៊ីស្មើគ្នាបាទហើយតកតង hybrid គឺប៉ុងក្រោយគឺប្រើភ្លើងណាប្រើម៉ូទ័របាទប្រើម៉ូទ័របាទអូខេឥឡូវយើងចូលទៅដល់រថយន្តទី5គឺជារថយន្តមួយទឹកដដែលគឺ Toyota Camry ឆ្នាំ2002បាទបាឡែនបាទហៅបាឡែនទេណាបាទ02បាឡែន02បាឡែន02ណាប្រភេទប៉ុង1គឺម៉ាស៊ីនស៊ីឡាំង4ទំហំ 2.4 បាទ L ក្នុងក្រុងគឺ C 11លីត្រ.2បាទក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ 8.11 លីត្រក្នុង100គីឡូម៉ែត្របាទ average វាគឺប៉ុណ្្នឹងណាបាទ 11.2 លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ 8.11 លីត្រក្នុង100គីឡូម៉ែត្របាទនេះប្រភេទប៉ុង1ម៉ាស៊ីន4ចំណែកប្រភេទប៉ុង1ម៉ាស៊ីនស៊ីឡាំង6បាទប៉ុង1ដែរប៉ុនស៊ីឡាំង6ម៉ាស៊ីន 3. ក្នុងក្រុងអានេះម៉ាស៊ីន300ម៉ាស៊ីន300ប្រិមិត្តបាទក្នុងក្រុងគឺ 13.6 លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ 9.4 លីត្រក្នុង100គីឡូម៉ែត្រប៉ុន្តែខ្ញុំបញ្ជាក់ផងដែរថាចំពោះប្រភេទម៉ាស៊ីនប៉ុង1ហើយម៉ាស៊ីន6នេះគឺកម្រមានជិះបាទជាទូទៅគឺជិះតែម៉ាស៊ីន4នេះបាទពូបន្លែណាបាទកម្រមានណាបាទអ្នកជិះម៉ាស៊ីន6គឺកម្រឃើញមានននៅស្រុកខ្មែរបាទនៅស្រុកខ្មែរយូរយូរឃើញមួយទេប៉ុន្តែនិយមផុតគឺម៉ាស៊ីន4ប្រិមិត្តបាទមានការពេញនិយមខ្លាំងតែម្ដងបាទបន្លែហ្នឹងបាទអូខេបាទហ្នឹងគឺនិយាយអំពី Toyota Camry ឆ្នាំ2002ឬក៏បន្លែហ្នឹងឯងបាទអញ្ចឹងចូលទៅដល់ប្រភេទរថយន្ត SUV ម្ដងបាទគឺ Toyota Highlander ឆ្នាំ2004បាទអញ្ចឹងប្រភេទ Toyota Highlander ឆ្នាំ2004វាមាន option វាច្រើនដែរណាប្រិមិត្តបាទអញ្ចឹងប្រភេទប៉ុង1ម៉ាស៊ីនស្លាង4បាទទំហំ 2.4 ក្នុងក្រុងគឺ C 12.37 លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ 9.4 លីត្រក្នុង100គីឡូម៉ែត្របាទហ្នឹងប្រភេទប៉ុង1ម៉ាស៊ីន4ប្រភេទប៉ុង1ដែរម៉ាស៊ីនស៊ីឡាំង6ម៉ាស៊ីន 3.3 ម៉ាស៊ីន330ហ្នឹងបាទ330ម៉ាស៊ីន300បាទក្នុងក្រុងគឺ 13.83 លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ 10.22 លីត្រក្នុង100គីឡូម៉ែត្រប្រភេទប៉ុង2គឺម៉ាស៊ីនស៊ីឡាំង4បាទប៉ុង2បាទមិញហ្នឹងពូនមិញហ្នឹងម៉ាស៊ីន
Pong mui, bam, sen boon, pong mui, sen for mui, ba, lo yun up pong pi, msen di lang boon, ba. Tom hom pi chick boon, knong cronk, good up by chick for mui lit, knong regular mat, nan crowd cronk, good up chick of paper lit, knong regular mat. Ba, you never pit pong pi, good msen di lang for mui, tom hom by chick by lit, knong cronk, good up boon, chick from per lit, knong regular mat, nan crowd cronk, good up chick hocks up from boon lit, knong regular mat, ba. Chang Highlander will be a chai chang y boon, ba. The satire will mean the pit of San Vienna. We mean pong mui hong, pong mui msen boon, ba. Pong pee msen boon, pong mui msen for mui, pong pee msen for mui, ba. Chang will mean boon, ba mean boon, ba we mao, ma. Ba nung chang niku, chia, the pit of yun, toyota, Highlander, chnam, people, boon, ba. Chang in Ochneer, chang man jim rug munak, a man, a panyam connery, come out in Ochneer. Machine in Orkney, Praprahna paid Machine Boon, Highlander, Ku, Machine in Orkney, Praja Lagna Cruza, Ku, I Prapra Ban, Person in Orkney, Yodo, Rotaxi, Rot Aiko, Bad, eh, Ba, we are so stupid, Jung, Kituto, Bomb own Bomb Bong Rotaxi, got your Machine for Moy, Ba, Pong Pi, Ba, Rukom Send for Moy, Pong Moy, Akita, Bad, Nung, Bad, this world, eh, Bad. Okay. Okay, check about the young team Pulku Toyota Prius Nampi Pond Boon of People on Pram. Bah. Check Toyota Prius Nampi Pond Boon of People on Pram. Ku Machine Silang Bah Boon Silang. Tom Homeboy Jet Pram L. Bah. Check out Nong Kronku Boon Jet Pum Boon Lit Nong Roy Glomat Nang Crow Kronku Pram Jet Mapay Pilit Nong Roy Glomat Bah. ចាំរឿងរយន្តព្រោះនេះផងដែរក៏មានការពេញនិយមប្រើប្រាស់ខ្លាំងផងដែរនៅក្នុងប្រជាណាចក្រកម្ពុជាបាទហើយភាគច្រើនគឺសុទ្ធសឹងតែជារយន្តមួយទឹកដោយសារតែនៅក្នុងប្រជាណាចក្រកម្ពុជាពុំមានថ្មីនាំចូលមកលក់នោះទេបាទជាស្រ័យបាទអូខេអញ្ចឹងនេះគឺជារយន្តទី7ហើយក៏ជារយន្តមួយទឹកដែលពេញនិយមនៅក្នុងប្រជាណាចក្រកម្ពុជាផងដែរបាទ បាទជារថយន្តទី8គឺតូយតាកាមរីឆ្នាំ2007បាទហើយដល់កាមរីសូន7បាទអញ្ចឹងចំពោះកាមរីសូន7គឺចែកចេញជា3បាទចែកចេញជា3គឺមានម៉ាស៊ីនស៊ីឡាំង4ទំហំ2.4បាទអលបាទអញ្ចឹងរថក្នុងក្រុងគឺ11.2លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ7.8លីត្រ.52ក្នុង100គីឡូម៉ែត្របាទ និងម៉ាស៊ីនស៊ីឡាំង6គឺទំហំ3.5L ក្នុងក្រុងគឺ12.37ក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ8.4លីត្រក្នុង100គីឡូម៉ែត្របាទចំណែកប្រភេទពួក Hybrid គឺស៊ីឡាំង4ដូចគ្នាទំហំ2.4បាទម៉ាស៊ីនក្នុងក្រុង7.1.12លីត្រក្នុង100គីឡូម៉ែត្រនិងក្រៅក្រុងគឺ6 91លីត្រក្នុង100គីឡូម៉ែត្របាទចំពោះកាមរី07នេះគឺវា ចែកចេញជា3ប្រភេទទៀតបាទគឺម៉ាស៊ីន4បាទទំហំ2.4អត់ហៃប្រីដទេបាទអញ្ចឹងក្នុងក្រុងគឺ CW1.2លីត្របាទមានតែ11លីត្រ2បាទក្នុង100គីឡូម៉ែត្រក្រៅក្រុងគឺ7.50លីត្រក្នុង100គីឡូម៉ែត្របាទម៉ាស៊ីន6ចំពោះម៉ាស៊ីន6គឺអត់ទៅឃើញមានប្រើប្រាស់ទេទីច្រើនប្រើតែម៉ាស៊ីន4បាទប្រភេទធម្មតាហើយនិងប្រភេទហៃប្រីដបាទ ជាទូទៅឃើញប្រើប្រាស់ច្រើនប្រភេទនេះបាទតែម៉ាស៊ីនមិនមានឃើញទេបាទជាស្រ័យកម្រឃើញណាស់បាទអូខេអញ្ចឹងដោយសារតែរថយន្តបាទទាំង8ម៉ូដែលដូចដែលខ្ញុំបានរៀបរាប់បាទបញ្ជាក់ប្រាប់មានអស់គ្នាអញ្ចឹងគឺជាប្រភេទរថយន្តដែលមានលក់នៅលើទីផ្សារប្រទេសកម្ពុជាហើយក៏ជារថយន្តមួយទឹកដែលមានការប្រើប្រាស់យូរឆ្នាំ បាទហើយនេះកម្រិតស៊ីសានរបស់វាគឺអាចខុសគ្នាបាទបន្តិចបន្តួចពីអ្វីដែលខ្ញុំបានរៀបរាប់នេះផងដែរបាទអញ្ចឹងដូចខ្ញុំបានរៀបរាប់ប្រាប់មានអស់គ្នាអញ្ចឹងថានេះគ្រាន់តែជា average ទេបាទគាត់តែ estimate ទេវាមិនពិតឬក៏ខុសទាំងស្រុងទេវាអាចនៅក្រោមហ្នឹងឬក៏ចន្លោះហ្នឹងឬក៏លើសហ្នឹងបាទអញ្ចឹងបាទសូមបញ្ជាក់ឲ្យពេលខ្លះរថយន្តនឹងវាចាស់ទៅវាអាចមានបញ្ហាខូចបាទ គេហៅថាខុសប្រក្រតីតទៅទៅលើបិចទៅលើបូស៊ីអញ្ចឹងវាអាចអត្រានៃការស៊ីប្រេងហ្នឹងក៏វាច្រើនជាងនឹងដែរបាទអញ្ចឹងវាដោយសារតែអាស្រ័យទៅលើអាយុកាលរបស់រថយន្តនឹងឯងប្រិយមិត្តបាទ
โอเคเตะตอนตอนนั้นพอร์มิ้นได้เข้ามาบ้านจำเรียบจูนคือเตะตอนตอนนั้นรถยนต์มวยตักเตียงประมาณโมเดลบาดาลเป็นยุบมพอดนอกน้องประเทศจีนจากกัมพูชีเข้ามาบ้านจำเรียบจูนออกนี่นั่นคือสอนมอเตอร์จ็อบฮาวิ่งเปอร์เซ็นต์บาเมียงกลายนะโคชโกงหรือก่อลุลุหรือก่อมันซ้อมรุ่มสมประยุทธ์ดังมันเพื่อออกนี่มีแต่ยุกยุลนังอาชีพสลายเข้ามาอ่านกรุ๊ปฟังจ็อบบ้านហើយខ្ញុំបានវិលនឹងជួបអ្នកនរគ្នានៅក្នុងឱកាសក្រោយទៀតតាមរយៈបាទនីតិព័ត៌មានរបយន្តដដែលបាទហើយជូនពរអ្នកនរគ្នាជួបប្រទះតែសេចក្តីសុខដីម្លានរកទទួលទានបាននិងមានសំណាងល្អគ្រប់គ្រប់គ្នាបាទអូខេអញ្ចឹងសម្រាប់គណៈពេលនេះខ្ញុំបាទសូមគោរពលាហើយសូមឲ្យអ្នកនរគ្នារកពេលធ្វើដំណើរបាទមិនថាអ្នកជិះក្នុងរថយន្តឬក៏អ្នកបើកបរយន្តទេត្រូវតែពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពឲ្យបានត្រឹមត្រូវបាទហើយអ្នកជិះម៉ូតូក៏ត្រូវតែពាក់មួកនិងដាក់ខ្សែក្រវ៉ាត់មួកឲ្យបានត្រឹមត្រូវបើកបរដែលមានភាពយុយលនិងអធិស្ឋានឲ្យគ្នាទៅវិញទៅមកបើបាល់ស្រវឹងកុំបើកបរបើកកុំពិសារគ្រឿងស្រវឹងបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំដាស់តឿននិងក្រើនរំលឹកអ្នកនរគ្នានៅចុងនៃវីដេអូផងដែរបាទសម្រាប់គណៈពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ